ងៃរោនោះក៏រេឌីអូគូណារ៉ាងផែសាមមបុយតៃតៃណារ៉ាខុញដែរម៉ែចាក់នោះនោះយេចិត្តនីកវ៉ាតេក៏ចោះនីកវ៉ាតតាលបោះចាក់លៃចុករោមេតាចុះបោះតសមាហបោះសំសំមីកាហេតកោនោះក៏ផែសាចេងផោមីសូសូមីម៉ុនហមហើយលខុញសំក៏សំដាយតោហើយក៏មករំសាររីងវនោះក៏ប្រិស័តតញងម្លៃក៏សោតក្លាំងកញ្ញាអោយាយអូកាចាងរ៉ែដូចជីចោណងទេប្រាញ់នៅណែសាយតកោចោបតនថាបាអាកណូវិចោណលប្រាញ់ស្វាគីបតនថាបាអាកទេមកកឋានកុំស្មូតមនក្រុមលោសីហានជីផៃប្រកបប្រកាន់ហ្លែងដែរគីស្មូតកំលនជីម៉ាននេះបងជាស្វាគីមករីប្រែដតវរ៉េម៉ុនកោរៀងតលៃម៉ងហេម៉ុនណាំបញ្ញូនអខុញកសោមគេបឡងបចាប់ដេងក្រៃតោហវភាក្លែម៉ងប្រាញ់ចំណងបតនថាបាអាកណូយាយអូកាចោដែរតកលៃនៅមាជំនងមរតៃកក្រុមលោសីហានជីផេបកត់ព្រៀងហ្លែងដេះគីសមូតហណៃហណៃសធំតដៃពរិមនមរតៃនងគេតាមគេរ៉ដស្បាំងភីផេកវើញីកកសបឋានគុំសមមនញីតាលៃហណៃសធំកកមតិឋានគុំសមមនតតនចាប់ក្លែងណែមតកក្លែងលតណះលជំសំតាមកកផែតនបតនតណែមរ៉ប្រកតព្រៀងហ្លែងដេះគីសមូតនងកទេកផែបាជោះពោតឡាកក្លែងលតនបតនណែមតអតៃមូវេតៃសមូតតមេឡៃភីលោចាប់កព្រៀងហ្លែងដេះគីសមូតតប្រកបកៀងកលណែមនងកេតាមកេតនូកញ៉េណែមខងហំកែឋានគុំសមមនតរៈដកកប្រៀងខ្លែដេះគីណៅកមកែចាប់កសមូតកប្រៀងបុញ្ញាប្រៀងដេងគួនជីម៉ានកបកែសមូតកប្រៀងអាដបប្រៀងប៉ុនក្របចន្ទាចាប់កអខងរែមនីកហ៊ូប៊ូម៉ៃកពុយបោស្ផែវ៉ៃដោកកលែងលតនបតនណែមងកលេកេតាមកេរ៉ោមូប្រៃមឡងកទេដតវរ៉េម៉ុនស្វកេះមករីប្រែនៃបងជាកឆងកមីដេងកនៃបាងតណេមតដកមងៃណៅរៀងតលៃម៉ងហេម៉ុនណេមបូករ៉តេសាតកែរ៉ាដកតវរ៉េម៉ុនពួយដេមូដេងគួនកោប្រានបតៃគួនប្លោកញ៉ាងវ៉ៃកនោះកកងស៊ីម៉ានតស្វកេះសៃខ្នំនៃបងជាកឆងកមីដេងកនៃបាងករ៉នឡោតកពូនងៀមក្រៅក្លំអេកាណេមកគេតាមគេរ៉ាដករ៉នឡោតកអេកាណកទីតវ៉ៃបងៃរ៉តេសាតប៉ាលីម៉ងតដកកកអាសនលេនងកលេនូកកងស៊ីបណានតោកែលកំលេឆាកែដកកអខុយហមរៀងតលៃម៉ងកំលូនហេមូណាំតោសំកោប្រេងសនលេបញីបញាប់ក្លែងលោហេមូណាំរ៉ាដកកតបងៃមួយកាកទេណកសនលេកអាមជីកនូកកងស៊ីបណានតោហេកេចមុតណាំតោដកកខុញកាលាហមកទេតបងៃមួយកាងើមុខម៉ងបតៃពូនយូសនកថាគីណាំកងយេតាមគេរ៉ានូកកងស៊ីបណានតោសក់កែមុខរីប្រានេះបងជាកឆងកមីនដេងកនេះបាងតោកទេដកកលតោណោញេនងគួនតោបាយបាយមន្តោនោះក៏ញីជាណាកំពីតវរមន្តលេចាប់កកុនជីម៉ានណោតហុំលេភ្នោបូកតកលៃហតោជីឡៃណោដលងតរ៉ាក់ឡៃឡនេមរោមកប្រៃមឡងអីអខុញកសំណាំណោមកឯដកតេសាបយោហមៃក៏ក្រៃពួយណៃជូលីកុំកោវ៉ាន់តោនតោភីឡាឡុកដោនតោប្រឡងបញ្ញោនហេកៃហមហេកាសំកមនេះគូសានសរានកោក្រៃតលេគិកលេងចាប់រានគិតបញ្ញោនដែរហមៃកោអខុងរែហេមួកលេងតោហបោភ្យាក្លែមកកោគេតាមគេនូតោញគូសានសរានសោជូវតរ៉ាបញ្ញោនអខុញកសំកោទេហត់នូដេងក្រៃតឡុកដោនតោអកែរែហបោភ្យាក្លែហមហេកាសំកងងម៉ៃក្លែមកកោលេញិតឡារៃសោជូវសតតោនតោហំក្លែងឡនេមរ៉ាតបឡនណាំណោមកឯតបតតំរៃក្លែងកំហត់នូទេសាហឺញេវតស្មាបងៃតបញ្ញុនកសំតលមៃអេកាយោក្លែងកំដែរតបឡនហមមកឯហត់នូងុម៉ៃវភ្យាក្រៃតក្លែងមកតចាប់អខុញបញ្ញុនឧតោកកណប់មកឯកលូនតបញ្ញុនតអូនជីក្លែងម៉ានងស្មាបងៃតបញ្ញុនតហេក្លីបឡនណែមរោជីចងរ៉ាឌីអូគុនដែររ៉ាងពុយហមណកោខុញដែរហមែនោះហើយចានោះចិត្តនីកវ៉ាតើចាចោះនីកវ៉ាចមិតចមិតងោហើយក៏មករំសាយនេះក៏ផែសាចេងផោវីសូសូមីម៉ុនហមែរខើញក៏សេមដែរតោទូលបោះចាក់លៃចុករាមេតាចុះបោះតសមបោះសំសំមីកាហេតក៏ជីចងផែសាម៉ងបុយចានោះខុញនោះយេចោះនីកលាំងបានដែរយេញីថងសោតាតោដកកណះម៉ាន់សោណកទីផែកលយគុនកោមនណេមណតដៃពុកដៃមនមកចាស់តុនម៉លយាតដកផែកលយគុនកោមនកតាំងខាគីបំឡងណេមណកម៉ាន់សោលកហេផែកលយគុនកោមនតកតាបុញ្ញាមនកហចេងបតនធម្មណកស្គូតបឋមណងអ
ោះទេប្រែក៏លុយកោះកៅមកក៏លេបោកមកយ៉ាទេដូចក៏ប្រែក៏លុយកៅតាំងខខវិបិលឡានចាឡែជីកនេះកំក៏លុយហាំក៏លេសាតូនហមើរដែរតែតាមតាប់ខិតសាចាណអ៊ូរ៉ាទេហាយោករ៉ាបៀខិតអ៊ីនធឺណិតខិតស៊ូងដូគិតវាអនឡាញផ្សេងអូលខ្លួនគាត់ណាលោកមកដូចញីសាទៅគាត់តែមកក៏លោកអូលេននៅមកតាលាយអូនអូនអស់លេននៅមកទេចាទីអឺហត់នោះក៏គិតនោះអ្នកគិតឌីជីតលគិតអ៊ីនធឺណិតនោះណាទីពួកខ្លួនគេក៏មកចောက်ក៏ឯងនេះគេអឺហត់នៅពួកខ្លួនក៏ឯងក៏រ៉ាទីក៏លុយនេះទៅតក្លើយទីឆាគេឬដូចញីសាទៅក៏ប៉ុនតោះមកដូចណាញីសាកំលីមកពួកតែតែកបតនរាវខំពួកតែតែកបតនឌីជីតលអ្នកកលេចបងណាឌីជីតលអនឡាញចឹងពុទ្ធលើឌីជីតលអនឡាញនេះយាឌីជីតលអនឡាញនៅពុយនៅម៉ាក់ណាទីពុយគេប្រមាណចាដេញស្អាតមកឡាយាតមិនគេតូនក៏មិនតមកអមេរិកហ្នឹងឆាក់តែតូនក៏មកណាអេឌីជីតលក៏ដូចក៏យីសាទៅក៏ពុយតមកខាក់គូយានៅរពុយតែបតនក៏កេះមកកើតែចរ៉ាតែឡោពុយមកមិនគេតោតាក់មិនគេខ្លួនវាកឆងតែគេចប់ទីមកពុយតែគេមួកមុតបាទករីនេះប្រែងឆាក់ឈោមឆាក់ច្លោះអនឡាញអ៊ីនធឺណិតតើញ៉ារីក្លងដានបងក្លងដានកញ្ចក់ឡោះដាក់ពោះប្រែក៏ចាប់ទៅតើមកណាមកឡនមកដេចៅក្លងដានខោះលើវាក៏លេចក្លងដានខោះដាក់ពេលខោះក៏ប្រែក៏គេបាត់ទៅអាប្រែទីដូចអមេរិកានទេក៏លេចខោះអត់ក៏មកនៅក្របតាស់ដែរតែសាញ់ទេដូចដេញដូចតែគួរភិចក៏ប្រែជាកោសាញ់ដេញនោះទេគួរភិចក៏ប្រែពីពួរទៅអាទេណោះនេះគួរភិចចាត់ប្រាចាក់ឡងដានក៏ចောက်លោកឡាបាត់ធម្មតាពូមកតិកិតមកកមូតក៏អ៊ីនធឺណិតតែខោះពីបានដល់ខោះទេទេក៏គាត់ហ្នឹងពួយតែបតនតកូនលិចក៏ឆောင်းពួយមនុស្សប្រមួយក៏តែបតនតកែពីបានគាត់អេចាក់ញោករេប្រប្រុសនៅតមកកខួយអេចុញីពេលណាក៏ឋានៈព្រៀងបញ្ញាលេទោះចានមកពេលរញ្ញស្រុកជូតវាអ៊ីនធឺណិតវាសតក៏ខោះចកោកមូតខ្លួនលេយ៉ាងក៏គាត់ខុញពោអញបើណាលកមកគាត់ព្រែចាក់ពួយឈូនអរេអាតានគាត់ប្រែមួយរិលថប់មែនតើកើតគាត់លកមកដេកកើ laptop គាត់ទៅមកកមុតនៅមកដេកសេងជួ laptop ជកកើតទៅយកដេកកើ laptop ជកទៅមកកុំព្យូទ័រជកទៅមកដេកប៉ារីសតសាសនាទៅដេកប៉ារីសតសាសនាកើអនឡាញទៅខោហើយវាអនឡាញទៅខោអេចរតអនឡាញខោចាទៅលេទូនលុយទៅព្រៃប្រងខ្លាញ់គាត់អេវាច្នោហ៎អត់ដែរតមកខាក់គូអេចរនៅរីឆាក់គេរីបហមគាត់វាអឺហ្នឹងៀបតែកបតូនក៏លេចមួយមួយណាវាបញ្ញាឆង់លេចមួយនៅកវ៉ៃសនក្រាស់តោណាឡបលេគួយអពុយគិតក៏ដូចចប់ញ៉ាំព្រោះឆាក់ពួយតែចានព្រោះណាអ៊ីឌីណូលេអាកៅមុនពួយអត់វាផៃចានមកណាដែលតប្រុសគេញោកក៏ដែរធម្មកាក់គួយតើដែរអកែរ៉ែផែក៏លេចក៏បំរាំងលសាញតជីចောင်းលនៅកណ្ដាំងមកខាងបោះហំខាងភេព្រោះណាភេក៏រត់ពួយតែសាញប្រុសនេះណាគេទុនលុយគេទុនរបស់សសក្នុងមកនោះតោះសាញ់ប្រែណលេពួយតែសាញ់ណែកលែតអួតពួយតែសាញ់វា digital វា classroom ណា digital classroom ពួយតែជុតអាតាណរិមកទូនលុបលើយកក្រាវា class ណោពួយទូន online ណរិចំម៉ាប់វាធម្មណោដែរយ៉ាងណៃទូនវាឃើញមួយ laptop មិនកុំព្យូទ័រមិនកុំព្យូទ័រមិនពួយប្រែទៅលើគេចោលដូចក៏ណែកោរ៉ានេះចំម៉ាប់កុំព្យូទ័រគេដែរអាបែរ online internet តែនៅនោះអេបងច្នោអេបងច្នោលកលាពុយសាញលេពុយតរងវាទេសៈក៏វាឡោះធម្មតាមិនក្លងដាននឹងខោះរមពុយតិកេតពុយតិកេតឌីជីតលពុយតអាកអនឡាញពុយតអាកជាសេះអេទៅតាមកោនេះអេច្នោនេះញ៉ាំកពុយពខាពុយដូចកពុយសាញនោះនេះអេបងច្នោលពុយញ៉ាំពខាយ៉ាងដល់ប៉ុណ្ណាទីចង់ស្វាក់មកណោតើជឺលោះបណ្ណក្លាណោងួយខុយណោប្លងកលាំងក៏សោតឆាក់ឆាក់លុញឯងបរិស័ទកលាំងក៏លសោតកោតាំងណាគឹងផមឡរោ